ចាតាមមកជំនឿជួដងផ្លូវបហូតពីនេះទៅមុខទៀតហ្នឹងគឺយើងនឹងសម្ដៅទៅរកភ្នំតាទៀចាភ្នំតាទៀដែលមានបានបង្ហាញនៅក្នុងបទចម្រៀងរបស់លោកអឹងនារីដែលបានបកស្រាយជើងភ្នំតាទៀនោះបាជាប្រិមត្តលោកពូលោកអំឡមីងលោកមាលោកយាយលោកតាស្ដាប់លឺនៅស្គាល់នៅចំណងជើងមួយបទនេះ ហើយពេលដែលបានស្ដាប់លឺនៅបទចម្រៀងជើងភ្នំតាទីរបស់លោកអឹងនារីហើយនោះគាត់ច្បាស់ជានឹកភ្នែកអំពីសម្រាប់ភ្នំតាទីហើយចង់ដឹងថាភ្នំតាទីហ្នឹងនៅទីណាជឿជាក់ថាប្រិមត្តបងប្អូនភិកច្រើនគាត់បានដឹង ប៉ុន្តែមានបងប្អូនមួយចំនួនទៀតមែនទេនេះខ្ញុំជឿជាក់ថាមានបងប្អូនយើងមួយចំនួនផ្សេងទៀតនោះគាត់មិនបានស្គាល់ទេថាភ្នំតាទីហ្នឹងនៅទីកន្លែងណាមួយចានៃប្រទេសកម្ពុជាយើងនៅខេត្តណានៅឃុំណាចាដែលភ្នំតាទីគឺស្ថិតនៅក្នុងឃុំកុមារិជាជាប់មួយតំបៀងសាបហូនេះទៅដល់កុមារិជានៅក្នុងសបាត់ទីខេត្តតាកែវ บ่ายิงตะดอลพนมตะเตียนั้นแต่ม่องมื้อទៅចោលភ្នែកទៅគឺថានៅគៀកនឹងជាប់ភ្នំតាម៉ៅចានៅលើភ្នំតាទីនេះក៏មានវត្តអារាមដែរចាមានវត្តអារាមដែរមកបាំងជ្រោយជ្រឹងខាងក្នុងតាទីដែរ ភិកច្រើននៅប្រទេសកម្ពុជាយើងមានភ្នំគឺមានវត្តអារាមនៅជើងភ្នំនៅជាកែភ្នំជាដើមលក្ខណៈអញ្ចឹងគឺមានច្រើនភ្នំតាទីនេះមានខ្ទមអ្នកតាមួយដែលគេមានរឿងដំណាលដែរតែ នាងខ្ញុំមិនបានលើកមកដំណើរនិទានទេចាំឱកាសក្រោយទៅចុះព្រោះវេលានេះគឺនាងខ្ញុំបាននឹងកំពុងតែធ្វើដំណើរនោះចាទៅតាមពីផ្លូវនេះទៅកាត់ទៅរកផ្សារព្រាំខ្នាតផ្លូវជាលេខ3ទៅវិញចានាងខ្ញុំជំរាបជូនបន្តិចទៅចុះចាដើម្បីមកដល់ភ្នំតាទីនេះបានដែលស្ថិតនៅក្នុងស្រុកម៉ាទីពុកម៉ែប្រវត្តបងប្អូនខ្មែរអាចធ្វើដំណើរតាម ពីផ្លូវចាងាយស្រួលបើសិនជាចេញពីភ្នំពេញមកពីភ្នំពេញមកតាមតែខ្មៅយើងឯនេះទេយ៉ាអ្នកផ្លូវជាលេខ1ផ្លូវជាតិលេខ2ក្តីគឺអាចមកតាមផ្លូវជាលេខ2ហ្នឹងគឺងាយស្រួលមកដល់ភ្នំតាម៉ៅហើយហួរពីភ្នំតាម៉ៅមកមានផ្សារសំរងចោងមិនអំផ្សារសំរងចោងហ្នឹងចាបត់ទៅស្ដាំទៅបើសិនជាមកដល់ផ្សារសំរងចោងហ្នឹងតែម្ដង ចុងថ្ងៃប្រហែលជាខ្ទង់40 គីឡូទេចាហើយបត់ពីផ្សារសំរងយ៉ងទៅស្នំដៃបែកទៅហ្នឹងអាចថាប្រហែលជា 7 គីឡូទៀនចាទៅដល់ឡៃភ្នំតាទីមកផ្លូវទៀតដែរដែរពុកម៉ែបងប្អូនពលរដ្ឋយើងអាចនឹងមកដល់ភ្នំតាទីនេះបានដូចគ្នាចេញតាមចំចៅផ្លូវជាលេខ3មកវិញចាធ្វើដំណើររហូតមកដល់ផ្សារត្រាំខ្នានេះគឺមានផ្លូវមួយឆ្វេងបត់ខាងឆ្វេងទៅចា បត់មកខាងឆ្វេងមកគឺសំដៅមកប្រហែលជាខ្ទង់2-3 គីឡូទេនឹងដល់ហើយយ៉ាងហោចណាស់4 គីឡូតែប៉ុណ្ណឹងទេនឹងមកដល់ឃើញភ្នំតាទីចានោះហើយចាគឺភ្នំតាទីដែលសណ្ដោកវែងហើយមានឃើញរុក្ខជាតិនៅលើភ្នំខ្លះហើយឃើញភ្នំសំខាន់ភ្នំដែលគេយកគ្រោះហ្នឹងខ្លះ ចាយើងរកគេរកគោដាច់ដប់ខ្លះហ្នឹងចានឹងគូជាភ្នំតាទីហើយដែលវេលានេះនាងខ្ញុំអត់បានចូលទេអត់បានចូលថតទិដ្ឋភាពនឹងឲ្យបងប្អូនបានឃើញនឹងទស្សនាចិត្តបានទេដោយសារតែនាងខ្ញុំវេលាហ្នឹងធ្វើដំណើរឆ្ពោះទៅកាន់ផ្លូវជាតិលេខ3យ៉ាពីផ្សារសំរោងយ៉ោនេះ
Làng từ xa thèm khá nà miền thật ạ. Miền là cách nơi tì nụ. Chẳng bàn đã thấm thọt khơi bì cho ngài và bàn đang ở bóng phá ôn. Bàn khơi. Thà nít cứ chưa phân nông tự tìa, tật tập hiệp phân nông tự tìa. Thà nập hiệp plơ. Nông tiền lại sạc dương nơi mà nông phân nông tự tìa nắng. Miền tật tập hiệp dàng đôi chân nè. Bà giờ nó bông mai bóng phá ôn bàn. Khơi hói ai nâng lực rõ chẳng mơ khuôn ái. Chàng chơi mau tâm là chơi lệch bi của bạn, là chơi lệch mây của bạn nè chàng. Vì lý này chim sống ở con tràn, nâng sống cổ đồng lý hai chà. Lâm nghe chân ngay trò chiếc